តោះយើងទៅរឿងស្នេហាប្រិយម្នាក់ស្ដាប់ពីសេពៅមកចាសសូមស្រួលសាហាមួយពីខាងបងស្រីមិញតែគាត់តាក់តងមកសូមការ6ក៏ទៅ28តែគាត់សូមដាក់ឈ្មោះបងបារាក៏ប្រាប់ថាគាត់ប្របាក់ចិត្តដែរដោយសារគាត់ទំតែមានរឿងមួយខុសចៃហើយមានរឿងមួយខាងប្តីគាត់អីចឹងណាបើគាត់ថាគាត់ការមកណាមួយឆ្នាំជាងហើយគាត់ពេលដែលការហើយនោះគាត់ចាប់ផ្ដើមចាប់មុខរបស់គឺលក់អនឡាញហើយការដែលលក់អនឡាញគាត់អនឡាញស្អីលក់អីបានអនឡាញលក់អនឡាញអត់ត្រូវហ៎និយាយឲ្យវាចាប់ហ្នឹងហើយច្បាស់ទេគាត់ប្រាប់ថាគាត់អ្នកលក់លេអ្នកលក់អីចឹងណាដល់ពេលយើងលក់លេលក់អីយើងមិនទៅពាក់អាយចិត្តណាបងបារាយើងហ្នឹងហើយចាតែគាត់ប្រាប់ថាគាត់មិនដល់ថ្នាក់ចេញដើមទ្រូមកថេលថេលអីទេគាត់គ្រាន់តែពាក់អាដៃតូចឬមកពាក់អាសញ្ញាស្មាអីចឹងណាហ្នឹងហើយហើយប្រាប់គេថាឲ្យលេខ្ញុំវាលីទៅសលីទៅចេះចឹងតែគាត់ថាអ្នកលក់លេចឹងហីហ្នឹងហើយសាច់សាច់មិនសាច់មិនសាច់ហ្នឹងសាច់សាច់ចឹងសាច់អូយស្អីគេបងមរ៉ាគេតាប់លេអូសាច់អូយថាកាលមកបងមរ៉ាខ្ញុំទៅចង់បែកតលីងតិចមកអត់បែកអត់ហើយដែរមើលគេលក់អនឡាញអីចុះគេគ្រាន់តែអស់លេបលេនេះសាច់សលេបតិចតិចលេបតិចតិចចឹងវាអត់សូវអ៊ីនគេណាស់ខ្លះគេទៀះអូចាំមកឲ្យវាហាប់ហើយដើម្បីតាក់ទាញចំណាប់អារម្មណ៍អ្នកមើលដើម្បីអ្នកមើលនោះគេមើលទៅច្រើនអញ្ចឹងគេដាក់មកពងមកប៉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 ចឹងដាក់មកឡើងសាច់គេចូលមកហើយឡើងវីយូឡើងវីយូចឹងមកគេលក់បានច្រើនអញ្ចឹងគេតាក់ចឹងមកនេះគេដាក់ប៉ប៉ប៉ចឹងចាតាប់ចាហ្នឹងហើយគុនច្រើនហ្នឹងក៏ប្រាប់ថាគាត់ស្លៀកពាក់ដល់ពេលគាត់ស្លៀកពាក់អីអញ្ចឹងណាឪពុកម្ដាយក្មេងរបស់គាត់ហ្នឹងក៏របៀបអាសាប្រាប់ដាំតាមប្តីគាត់ដែរប្តីគាត់ប្រាប់ថាអឺអូនឯងកុំពាក់អាវរបៀបដៃទូចដៃអីច្រើនពេកលក់លេឲ្យពាក់អាកកហ្នឹងហើយតែគាត់ប្រាប់ថាគាត់អាសាពាក់អាដៃទូចពួកឯកាម៉ាយរបស់គាត់ហ្នឹងនិយាយទៅនេះដឹងស្រាប់តែអ្នកលក់លេតែគាត់បច្ចៈឲ្យបច្ចៈទៅគាត់មិនបានបញ្ចេញអាដើមទ្រូងដើមអីហ្នឹងទេគាត់អាដៃទូចឲ្យវាវាមិនចេះអីចឹងមកស្រាប់តែដល់ពេលហើយហ្នឹងគាត់ថានេះអត់ຕົងមកអាទិត្យមុននេះវាចង់ឲ្យគូកណាត់របស់គាត់ណាគាត់ក៏ធ្វើកម្មវិធីធ្វើអីអញ្ចឹងទៅហើយអ្នកចូលរួមនោះស្រីអ្នកគ្រប់ក៏កូនចៅគាត់លក់អនឡាញដូចគ្នាអញ្ចឹងណាតែពោចាយចាយលក់លេលក់អីអញ្ចឹងទៅគាត់ថាមកនោះសិតតែសិចស៊ីស្រីស្រីអញ្ចឹងចង់ឲ្យសសស្គូហើយដល់ពេលហើយនោះស្រាប់តែគូកណាត់ហើយនេះវាចេញឮឮពាក្យរបៀបថាគ្នាវាសិតតែអញ្ចឹងអីអញ្ចឹងណាចាញ់ពីខាងមាត់បងឆ្លៃរបស់គាត់ចាហើយក៏បែបថាមិនលឺតែនិយាយអញ្ចឹងហើយទៅនិយាយដាក់ជាមួយរបៀបម្ដាយក្មេងរបស់គាត់តែម្ដាយក្មេងរបស់គាត់មិនសូវពេញចិត្តអញ្ចឹងទៀតហើយដោយសារតែគ្រប់ត្រមកលហើយដោយសារតែគាត់លក់ដាច់បើលក់អត់ដាច់ទៀតហ្នឹងគ្រិតតែបច្ចេកបច្ចោអីរបៀបស្អប់លើដាក់វិញអញ្ចឹងណាតែក៏បែបថាសិតតែគូកណាត់ហ្នឹងលឺពាក្យចាញ់ពីបងឆ្លៃរបស់គាត់ផ្ទាល់ហ្នឹងណាអាសិតឆ្លៃដូចគ្នាហ្នឹងមកនិយាយដើមសិតឆ្លៃដូចគ្នាទៀតរបៀបថាគ្នាវាសិតតែអញ្ចឹងស្រីពួកពាក់លិចលើលិចក្រោមអីអញ្ចឹងណាហើយតែរស់ស៊ីអញ្ចឹងហើយវាមិនគង់វងមានវិញយូរយេវាមិនយូរវាយអីទេពួកអារស់ស៊ីអនឡាញអីអញ្ចឹងហ៎ហើយក៏ថាគាត់ណាងៀងអ្នកលក់អនឡាញហើយក៏ថាគាត់តបអត់បានគាត់ពេលដែលគាត់លឺអញ្ចឹងហើយហ្នឹងក៏គាត់ចូលទៅតហើយវាការទៅជារឿងទៅតែឥឡូវហ្នឹងក៏ថាវាមានបញ្ហាដល់ប្តីរបស់គាត់ទៀតរបៀបថាអឺរបៀបចូលមកនៅខាងគេហើយវាក៏របៀបមិនចេះចោះសម្រងហ្នឹងអាចចោះសម្រងហើយដល់ពេលក៏ថាបើសិនជាមានបញ្ហាតែមួយបងថ្លៃឬមួយក៏អីអត់អីទេតែឥឡូវមកមានបញ្ហាដល់ប្តីទៀតជាមួយប្តីទៀតវាមើលមកគ្នាអត់ចាំអញ្ចឹងហ៎បងវរាចាឥឡូវគួរធ្វើយ៉ាងម៉េចណាអឺតែឥឡូវចេះតែថយម្នាក់មកចំភៀនទៅណោណាបើអូនណាយកកំហឹងទៅទប់ជាមួយនឹងកំហល់វាអត់បានផលមកល្អសម្រាប់ការរស់នៅជាជីវិតប្តីប្រពន្ធយើងទេយ៉ាងណាដែលយើងប្រឹងពុះពៀចេញមុខមកលក់លែលក់អីយើងឡាយយើងបញ្ចេញសាច់បញ្ចេញអីហ្នឹងគឺយើងមានការលះបង់រួចទៅហើយហើយតាមធម្មតាបើយើងស្លៀកពាក់ចិត្តចិត្តពេកក៏វាអត់សមស្របទៅនឹងមុខរបរដែលយើងកំពុងតឡាយលក់ដែរទេតែបើយើងលក់បញ្ចេញហួសហេតុពេកក៏វាមិនសមរម្យដែរព្រោះវាធ្វើទៅវាជ្រុលអ្នកខ្លះគឺជ្រុលមែនណាអង្គុយចំទេះចំតែងចំតិតចំតូងឲ្យតែថាមានអ្នកមើលអ្នកទីអឺណ៎វាជុងកាតែប៉ិតខ្ញុំឃើញអ្នកគេលក់អនឡាញខ្លះមួយចំនួនគេនិយាយបែបសមរម្យតែអាវ៉ាន់គេមានគុណភាពហ្នឹងគេលក់ដាច់ខុសតែតែចាលក់ដាច់តាមធម្មតាតែគាត់អឺគាត់ក៏ចង់ឲ្យមានអ្នកចូលមើលចូលអីច្រើនគាត់លះបង់ណាលះបង់សម្បករាងកាយគាត់ថាគាត់គិតថាហ្នឹងវាបេះមិនបានទេហើយគាត់ធ្វើដើម្បីឲ្យវាបានប្រយូរច្រើនសម្រាប់មុខរបស់រស់ស៊ីរបស់គាត់ចឹងទៅណាអឺយ៉ាងណាវិញចេះតែណាអូននេះអឺធម្មតាទេចាស់ចាស់គាត់ចឹងឯងគាត់មើលមិនឃើញពីផ្ទៃខាងក្នុងរបស់យើងទេគាត់ឲ្យតម្លៃទៅលើសបករាងកាយយើងខាងក្រៅដែលយើងចេញមក
សិចស៊ីលិចលើលិចក្រោមស្លៀកពាក់អីហ្នឹងផ្នែកផ្នែកចាស់ចាស់គាត់មិនសូវជានិយមចូលចិត្តទេណាគឺខុសតំណងនឹងផ្លូវចិត្តរបស់ពួកគាត់ហើយទោះបីមិនមានអ្នកទៅនិយាយអ្នកប្រាប់អ្នកអីក៏ដោយក៏គាត់មិនសូវជាចំណូលចូលចិត្តពីព្រោះមើលទៅវាមិនសមផ្នែកចាស់ចាស់ណាហ្នឹងហើយហើយក៏មិនមែនប្រកាសថាពួកអូនអូនដែលស្លៀកលើលិចលើលិចក្រោមនោះសិតតែពួកដែលអាក្រក់ឬក៏រាប់ជាគ្នាមិនបានវាមិនមែនវាយតម្លៃទៅលើការស្លៀកពាក់ប៉ុន្តែគាត់ថាមនុស្សចាស់គឺគាត់បែបហ្នឹងគាត់មិនចំណូលចូលចិត្តមិនធ្វើអញ្ចឹងទេឥឡូវចេះទៅបងចង់ឲ្យអូនបិទអារឿងហ្នឹងចោលទៅមិនបាច់ជជែកកកោកកាយសួររកអ្នកណាខុសអ្នកណាត្រូវគេអញ្ចេះគេអញ្ចោះយើងអញ្ចេះយើងអញ្ចោះទៅបង្ហាញថាយើងល្អទេហើយក៏មិនបាច់ទៅនិយាយអ្នកដតីអាក្រក់ដើម្បីឲ្យគេមើលឃើញយើងល្អដែរណាយើងមិនបាច់ទៅនិយាយទេតែយើងមកធ្វើទូនីតិជាប្រពន្ធប្តីរបស់យើងធម្មតាទៅការងារក្នុងក្រៅផ្ទះសបាយរបស់យើងហ្នឹងគឺយើងបំពេញទូនីតិប្តីយើងទៅហើយស្របពេលដែលគេនិយាយហ្នឹងមានន័យថាប្តីយើងប្រច័ណ្ឌយើងហើយគេស្រឡាញ់យើងណាគេប្រច័ណ្ឌអញ្ចឹងអូនជឹងការឡាយរវល់លក់ដូរអស៊ីហ្នឹងក៏ភ្លេចអាទូនីតិដែលយើងជាប្រពន្ធប្តីបណ្ណជាមួយនឹងប្តីណាអូនភ្លេចចាប់អារម្មណ៍ពីគេចាយពេលវេលាឲ្យប្តីខ្លះចាយពេលវេលាឲ្យម្ដាយក្មេកពេលយើងទៅជួបគាត់យើងស្លៀកពាក់សមរម្យទិញនេះទិញនោះផ្ងារជូនគាត់អីចឹងទៅណាតាមអាទិត្យពីអាទិត្យវាវល់បកមកជារឿងធម្មតាហើយមិនបាច់សន្សំបញ្ហានឹងតទៅមុខទៀតទេឲ្យយើងចាប់ធ្វើនឹងទៅណោះចាអរគុណចាអរគុណនឹងឯងសុំសំណួរបន្តពីខាងបងប្រុសខ្ញុំបាត់មិនសើហ្នឹងចាសុំពីខាងបងប្រុសក៏ប្រដាំមិនសួរតាំងពីមិនសមមិញតែដោយសារវាគេដល់មកសម្រាប់គីឡូបានសួរក៏ប្រែថាគាត់ស្រឡាញ់គ្នាមួយសង្សារបើគាត់បានចិត្តកន្លះឆ្នាំជាងឯងបងមរាហើយក៏ប្រែថាអត់ដឹងមកចេះអារម្មណ៍ស្រឡាញ់នឹងវាដូចអត់ថយសោះវាកាន់តែខ្លាំងឡើងខ្លាំងឡើងហើយមានអារម្មណ៍ថាហួងហែងគេខ្លាំងទៀតហើយដល់ពេលអញ្ចឹងគាត់មិនដឹងថាមកចេះណាថាសង្សារស្រីរបស់គាត់នឹងក៏ប្រាប់ថាស្រឡាញ់ធម្មតាបានហើយកុំពេកអីគាត់មានអារម្មណ៍ថាសំពីតព្រោះអីគាត់ថាមិនដឹងមកចេះព្រោះធម្មតាមនុស្សយើងស្រឡាញ់យើងចេះតែហួងហែងយើងចេះតែបារម្ភយើងចេះតែរបៀបខ្វល់ខ្វាយអីអញ្ចឹងណាហើយទៅជាសង្សារស្រីរបស់គាត់នឹងថាគាត់មិនតបែសាំថ្ងៃមុនណាឈ្មោះគ្នាហើយគាត់សាសាំកុំសាំពេកធុញហើយមិនតបែអញ្ចឹងពេកបាយគ្នាទៅហើយគាត់ហាមិនបានអត់យកពីគាត់ហើយគាត់ចង់អត្តលក្ខការស្រឡាញ់ហ្នឹងតែអត់កើតសោះរបៀបដូចជីវិតចេះតែឡើងលើសលើសលោគាត់ដឹងថាពេលខ្លះគាត់រៀងលើសដែរតែគាត់ប្របាក់តប់ហ្មងហើយគាត់ចង់សួរថាតើគាត់គួរធ្វើម៉េចហើយខាងស្រីថាបើសិនជានៅតែបិទសុខសេរីភាពគេអញ្ចឹងទៀតប្រយ័ត្នគេដែរអញ្ចឹងបើគេធំមិនបានគេធំមិនបានមែនអូនហ្នឹងហើយហើយគាត់ចង់សួរបងតារាថាតើគួរឲ្យគាត់ធ្វើម៉េចព្រោះគាត់ព្យាយាមបថយដែរតែវាដូចអត់ចោះសោះហ្មងអូនមិនបាច់ប្រឹងទេណាជំហានដំបូងអូនត្រូវដឹងថាជីវិតរបស់យើងកើតមកដំបូងមិនមាននារីម្នាក់នឹងនៅក្នុងជីវិតយើងទេគេនៅតែគេយើងនៅតែយើងប៉ុន្តែយើងក៏រស់មកបែបធម្មតាដូច្នេះបងចង់ឲ្យអូនដាស់សតិអារម្មណ៍ខ្លួនឯងថាកុំឲ្យតម្លៃទៅលើស្នេហាខ្លាំងពេករៀនធ្វើកិច្ចការងារជាប្រចាំរបស់យើងដែលយើងមានរួចជាស្រេចនេះឧទាហរណ៍តើប្អូនកំពុងតែនៅរៀននៅសិក្សាអញ្ចឹងអូនផ្ដោតការសំខាន់ទៅលើការសិក្សាអូនឲ្យបានច្រើនស្នេហាវាគ្រាន់តែជាបង្អែមលាងមាត់ក្រោយពេលដែលយើងសម្រាកពីការងារតែប៉ុណ្ណោះព្រោះនៅមានឈ្មោះត្រឹមតែជាសង្សារនៅឡើយមិនទាន់បានខ្លាចទៅជាជីវិតប្តីប្រពន្ធដែលត្រង់គ្រឿងស្លស្រុកហូបចុកជាប្រចាំរាល់ថ្ងៃទេចា៎វានៅត្រឹមតែជាបង្អែមលាងមាត់សម្រាប់កំដរអារម្មណ៍ពេលដែលយើងហត់នឿយពីការសិក្សាឬហត់នឿយពីការរៀនពីការងាររបស់យើងតែប៉ុណ្ណឹងដូច្នេះអូនកុំឲ្យតម្លៃគេខ្ពស់ខ្លាំងជាងការស្រឡាញ់ខ្លួនឯងពីព្រោះកាលណាអូនឲ្យតម្លៃគេខ្លាំងពេកទៅវាធ្វើឲ្យតម្លៃខ្លួនរបស់យើងនឹងធ្លាក់ចុះពីព្រោះកាលណាយើងឲ្យតម្លៃខ្លួនឯងធ្លាក់ចុះហើយអញ្ចឹងអ្នកដតីក៏គេអត់ឲ្យតម្លៃយើងដែរណាបើសិនណាជាអូនចង់ឲ្យអ្នកដតីគេស្រឡាញ់យើងគេឲ្យតម្លៃយើងនោះត្រាតែអូនចេះស្រឡាញ់ខ្លួនឯងចេះឲ្យតម្លៃខ្លួនឯងចេះឲ្យខ្លួនឯងមានសមត្ថភាពខ្ពស់ក្នុងការដែរដើរដេកដើរឆោអង្គុយប្រស័យតំណងក្នុងកិច្ចការងារសង្គមណាដូច្នេះអូនត្រូវតែតាំងអារម្មណ៍ខ្លួនឯងត្រង់ចំណុចហ្នឹងចា៎ហើយបើសិនជាអូនស្រឡាញ់ទៅលើគេហើយអូនត្រូវជឿជាក់ថាគេពិតជាស្រឡាញ់យើងតែបើថ្ងៃណាមួយដែលគេបាត់ចេញពីជីវិតយើងទៅយើងក៏ត្រូវគិតទុកថាគេហើយនឹងយើងវាអស់និស័យកម្មពៀត្រឹមប៉ុណ្្នឹងទៅមិនបាច់ដាក់ទៅសម្ពាធអីខ្លាំងពេកជាមួយនឹងគេទេឲ្យវាចាប់ទៅតាមដំណើរត្រឹមប៉ុណ្្នឹងទៅបានហើយណាតែជំហានដំបូងបងបារាចង់ប្រាប់អូនថាបើអូនចង់ឲ្យខ្លួនឯងមានតម្លៃចង់ឲ្យគេស្រឡាញ់យើងខ្លាំងអូនត្រូវចេះស្រឡាញ់ខ្លួនឯងឲ្យបានច្រើនណាស្រឡាញ់ខ្លួនឯងឲ្យបានច្រើនណា
គេមិនស្អីខ្វល់ពីមួយថ្ងៃគេបាយស្រឡាញ់គេណែធ្វើយ៉ាងម៉េចឲ្យស្រឡាញ់ឲ្យតម្លៃខ្លួនឯងឲ្យបានច្រើនចូលគេចាប់ដើមមកស្រឡាញ់យើងហើយឲ្យតម្លៃយើងបងបារាជូនបានប៉ុណ្ណឹងណាចាតោះឡៃទីមួយសិនពីខាងមកដែរគាត់តែផ្ដាល់មកខាង Page ABCFB ឲ្យបងបារាក៏សុំសួរបន្តិចក៏បើថារងឯងគាត់វាបាក់ចិត្តរងគ្រួសាររឿងអីបាក់ចិត្តរឿងមួយតែគេចាប់ពាក់លុយចាដោយសារតែខាងក៏ប្រាប់ថាពេខាងអ្នកផ្សេងគេចាប់ពាក់លុយយើងមិនត្រូវហៅប៉ូលីសមែនអត់ស្គាមគាត់ហ្នឹងគឺប៉ូលីសអ្នកផ្ទាល់ហ្មងអ្នកចាប់ពាក់លុយគាត់ហើយចាប់ពាក់ហ្នឹងមិនចាប់ពាក់រឿងអីបងចាប់ពាក់រឿងសេចាប់ពាក់រឿងបរិយចាប់ពាក់រឿងសាំងជួយកាមលីតជួយកា2លីតកាពេកប៉ុកឡើយគាត់ថាឡើងច្រើនលុយហ្នឹងហ្មងហើយមិនចាប់ពាក់តែគាត់គឺចាប់ពាក់បងស្រីរបស់គាត់ដែលលក់ចាប់រួចដូចគ្នាទៀតហើយក៏បែរថាគាត់នឹកឃើញថាអឺអ្នកស្គាល់គ្នាអីចឹងតែគាត់ចេះតែឲ្យចាប់ពាក់ដល់ពេលចាប់ពាក់យូរទៅវាទៅជាច្រើនទៅច្រើនទៅហើយហៅសងអីចឹងតែគាត់ព្រមសងគាត់ថាធ្វើស្អីធ្វើទៅគ្មានលុយផងចុះបើថាគេចាប់ពាក់ឬគេខ្ចីស្មើនឹងគេអត់លុយតាំងពីដំបូងមកម៉េះបើគេមានលុយគេមិនតែចាប់ពាក់យើងហើយមិនតែខ្ចីយើងទេអញ្ចឹងត្រៀមចិត្តត្រៀមកាយនៅអ្វីដែលបានកើតឡើងនឹងទៅណាតែមានលុយគេតែសងហើយតែអត់លុយគេមិនលុយគេធ្វើម៉េចបានតែសងហើយមកអត់លុយនឹងហើយបានតែខ្ចីចាំមែនទេបើមានលុយចាំបាច់តែខ្ចីទៅលុយគេខ្ចីចាំបាច់ទៅជពាក់ទៅហើយណាអញ្ចឹងថ្ងៃក្រោយបើគេតែខ្ចីឬគេតែជពាក់យើងនិយាយចេះទៅដើម្បីកុំឲ្យមានបញ្ហាការរាប់អានគ្នាឧទាហរណ៍ថាគាត់មករកខ្ចីយើង100យើងអត់មានលុយឲ្យយើងឲ្យគាត់ដល់វាថាអឺអាហ្នឹងអញឲ្យហ្មងទៅគ្មានលុយទេខ្ចីទេមានលុយទេតែខ្ចីទេណាព្រោះពេលខ្លះគេមិនចង់សងទេតែធ្វើម៉េចលុយវាមិនមាននិយាយតែប៉ុណ្្នឹងទៅយល់ហើយមែនទេហ្នឹងហើយតែមានលុយគេសងអត់យល់អារម្មណ៍អ្នកខ្ចីលុយយល់អារម្មណ៍អ្នកខ្ចីលុយផងណាចៃអរគុណសម័យឯងបងហីមិនទាន់បានមួយរឿងផងខុសខ្លួនណាស់ហ៎ងាប់3រឿងឯហ្នឹងតែខ្លីអូនខ្លីចាអត់មានរឿងខ្លីទៀតទេតែវាក់ក្រោយចឹងណាខមមិនប្រិមត់ទេចឹងយកខមមិនយកខមមិនប្រិមត់មកប្រើមកថ្ងៃនេះសុំខមមិនប្រិមត់គាត់ដាក់មកប្រើមកហ្នឹងហើយគាត់ចូលខមមិនអ្នកបងឈ្មោះថា Dan Real គាត់គាត់ good morning ធីមការងារ ABC ទាំងអស់ហើយបុគ្គលិក ABC ជាពិសេសហ្នឹងលោកយាយបូរ៉ាចាអរគុណហើយលោកចៅហ្នឹងហើយស្រីពៅស្អាតសបោជាតិកាបូននឹងគីឡូសស្អាតដូចខ្សាច់នៅកំពង់សោមជួយបោយសក់ជួយបោយសក់សបាយទាំងអស់គ្នាអាបើហើយតអរគុណតសម្រាប់គីឡូចាហ្នឹងហើយអរគុណពីកម្មវិធីសុំពេលសម្រាប់អីប្រិមត្តដល់លីងអស់មែនចាហើយធ្វើអត់ខ្វល់មួយខ្ញុំសោះចឹងពីអ្នកបងបារានចាប្រិមត្តស្ដាប់បងយើងនេះសប៊ូដូនតាបៃវិស៊ីគឺល្អណាប្រិមត្តស្ដាប់បងយើងព្រោះវាជាសប៊ូធម្មជាតិដែលវាសម្រាប់តែបាក់តេរីអាក្រក់ហើយវារក្សាបាក់តេរីល្អនៅក្នុងរាងកាយរបស់លោកអ្នកបាននិយាយទៅយើងអាចដោះមុខក៏បានដោះខ្លួនក៏បានទាំងចាប់ពី10ដុំឡើងទៅគឺយើងមានសេវាកម្មនឹងជូន10ទេហើយប្រិមត្តស្ដាប់បងយើងអ្នកគាត់ត្រូវការទិញសប៊ូតេតាំងទៅបងបារា0696 67 0699 66 67